ចូលទៅក្នុងប្រអប់ search របស់ YouTube និងវាយពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរុកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀតសូមជម្រាបសួរបងប្អូនប្រជាជនខ្មែរចិនទូទាំងផ្ទៃប្រទេសនិងទូទាំងពិភពលោកជាទីគោរពស្រឡាញ់ថ្ងៃនេះផងដែរសូមស្វាគមន៍មកកាន់កម្មវិធីសុខភាពនិងផលិតផលមេងហេង各位整个柬埔寨剪辑华人之居民您们大家好我们很热烈欢迎各位来进入健康之节目明星之产品ធនធានធម្មជាតិនៅក្នុងប្រទេសខ្មែរយើងគឺមានច្រើនដែលយើងអាចប្រើប្រាស់បានតកតងនឹងរបបនេសាទតកតងជាមួយនឹងប្រៃឈើតកតងជាមួយនឹងដីដ៏មានជីជាតិតកតងស្ថានដីបាតផ្ទះមានភ្នំព័ទ្ធជុំវិញដូចរបងផ្ទះអញ្ចឹងស្រុកខ្មែរយើងនេះគឺធនធានធម្មជាតិគឺល្អគ្រប់បែបសពយ៉ាងទាំងអស់ដូនតាបន្សល់ទុកតាំងពីប្រាសាទបុរាណនេះគ្រប់បែបយ៉ាងទាំងអស់ទឹកដីដែលសម្បូរទៅដោយរ៉ែចឹងគឺថាវាល្អគ្រប់សពបែបយ៉ាងអស់តែគ្រាន់តែយើងទៀមទាឲ្យថែរក្សាបរិស្ថានទឹកគឺសម្បូរទលេបឹងបួរស្ទឹងអូរត្បាំងគឺសម្បូរណាស់ស្រុកខ្មែរយើងបរិស្ថានល្អនាំមកនៅសុខភាពល្អបរិស្ថានត្រូវការប្រជាជនទាំងអស់ចូលរួមនៅក្នុងការថែទាំថែរក្សាទាំងនៅទីក្រុងនៅជនបទទំលាប់រស់នៅស្អាតផ្ទះសម្បែងក៏ស្អាតមុខផ្ទះក៏ស្អាតបរិស្ថានជុំវិញក៏ស្អាតវាចេញពីមនុស្សម្នាក់ទៅទូទាំងសង្គមជាតិទាំងមូលហើយបំណងគ្នាធ្វើស្រុកគ្នាទៅអាទ្រពល្អហ្នឹងបើបានធ្លាប់ធ្វើហើយឲ្យបោកមនុស្សទៅក្កិចវិញក៏មិនទៅដែរអញ្ចឹងទោះបីជាមកធ្វើការជាមនុស្សដែលស្រឡាញ់បរិស្ថានស្អាតនេះវាពិបាកបន្តិចមែនព្រោះធ្លាប់តែទៅពីទៅពីក៏តែបើបានទៅស្អាតហើយក៏ឲ្យបោកទៅក្កិចវិញក៏មិនងាយដែរអញ្ចឹងយើងដឹកដៃប្រមូលគ្នាទៅស្អាតទៅថែរក្សាបរិស្ថានឲ្យបានស្អាតទាំងអស់គ្នាខ្ញុំក៏ភ្ញាក់ផ្អើលដែរនៅពេលដែលខ្ញុំជិះឡានទៅតាមខេត្តឃើញស្អាតច្រើនព្រោះខ្ញុំស្រែកតាមវិទ្យុខ្លាំងមែនទែនតាក់ទងជាមួយនឹងរឿងសម្អាតតាមផ្លូវតាមភូមិឋានផ្ទះនេះតាក់ទងនឹងរឿងថង់ផ្លាស្ទិកហោះឲ្យទៅពីតប៉ុងទឹកសុទ្ធឬក៏សង្រាមឲ្យពេញភូមិនេះឥឡូវឃើញស្អាតមែនទែនពិសេសកំពង់ចាមកំពង់ឆ្នាំងកំពង់ធំក៏ចាប់ដើមដែរនេះគឺជាការកែសម្រួលឡើងបន្តិចបន្តិចម្ដងបន្តិចម្ដងហើយហើយខ្ញុំចង់ឃើញខាងបាត់ដំបងប្រទីបជ័យសៀមរាបបន្ថែមល្បឿនទៀតតកតងនឹងការធ្វើឲ្យបរិស្ថានស្អាតនេះហើយអ្នកនៅរាជធានីភ្នំពេញក៏ដូចគ្នាកុំស្អាតតែក្នុងផ្ទះតែផ្លូវមិនស្អាតទោះបីជិះឡានទំនើបប៉ុណ្ណាក៏ដោយក៏វាហុយចូលដល់ក្នុងឡានហ្នឹងមិនបាច់និយាយតែអ្នកជិះម៉ូតូទេអញ្ចឹងបានថាបើយើងជួយគ្នាបរិស្ថានស្អាតក៏វាឃើញថាការរស់នៅនឹងក៏វាល្អប្រសើរមកកម្រិតទៀតដែរ